បាទចឹងនេះក៏ជាការចូលរួមបាទលើកស្ទួយលើកទឹកចិត្តពីវត្តមានអ្នកអង្គការសំអាងវឌ្ឍនៈហើយមិនមែនជាលើកដំបូងទេនេះគឺជារឿយៗតែម្ដងបាទពីអ្នកអង្គការសំអាងវឌ្ឍនៈដែលលោកតែងតែលើកទឹកចិត្តតាមរយៈការឧបត្ថម្ភបាទជួយទៅដល់កីឡាករគុនខ្មែរ ចូលក្រុមត្រៀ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 មប្រុងព្រៀបប្រកួតពិសេសទី1ទឹកទី1 អរគុណច្រើនយុទ្ធស្វាគមន៍មកកាន់ការប្រកួតគូទី1ទឹកទី1អ្នកដែលឈ្នះគូនេះបាទអ្នកអង្គការលោកឧបត្ថម្ភ1លានរៀលចាញ់ទទួលបានឧបត្ថម្ភពីអ្នកអង្គការ50ម៉ឺនរៀលបាទនេះគឺជាការឧបត្ថម្ភដើម្បីលើកទឹកចិត្តបាទជូនទៅដល់ក្មួយៗទាំងពីរទស្សនាជាមួយនឹងការប្រកួតហក់ធាក់មួយដៃស្ដាំរបស់ក្តាមប្រៃចាក់ជង្គង់ពីអវ័យរៀបរុងរឿងដែលឈ្មោះព្រោះមែនទែនបាទអវ័យរៀបបាទវ័យរៀបហើយឬក៏យ៉ាងម៉េចបាទមួយបាទទាត់ឆ្វេងពីក្តាមប្រៃទាត់ស្ដាំពីអវ័យរៀបទាត់ស្ដាំមួយទៀតមួយដៃស្ដាំអាយ៉ាក្តាមប្រៃចង់យ៉ាប់អូបាទអាយ៉ាយ៉ាងម៉េចចេះ 1 2 3 អូมันអាចបន្តដំណើរទៅមុខបានទៀតទេបាទអវ័យរៀបហូបក្តាមប្រៃបានសម្រេចហើយ បាទអវ័យរៀបវ័យក្តាមប្រៃរៀបមែនបាទអូយបាទឲ្យក្តាមប្រៃបាទនេះមុខដូចជាឈឺចាប់ដល់ហើយបាទធុនក្តាមប្រៃប៉ុន្តែមិនថ្មីទេបាទនេះលោកគ្រូសួងបញ្ញានោះសប្បាយចិត្តមែនទែនឡើងមកពោបាទសិស្សដល់លើសង្វៀនបងប្អូនសុំសំលេងមួយទៀតបាទ បណ្ដាញសង្គមហ្នឹងគាត់ថាឲ្យអ្នកមានស្ថិតិប្រកួតច្រើនហ្នឹងគឺថាអាចមានជ័យជំនះមកទស្សនាភាពយឺតលោកចោស្ដាំស្ដាំទាត់លើស្ដាំមួយអស់លីងបាទមកជើងស្ដាំនេះណាទាត់បែកឃុំលោកចូលមកដៃស្ដាំដេញតាមទាត់មួយទៀតប្របើកឃុំអស់អុកគុទឹបាទធ្វើឲ្យធុនក្តាមប្រៃមិនអាចបន្តដំណើរទៅមុខទៀតបានទេឆ្វេងថែមស្ដាំស្ដាំតាមឲ្យទាត់ស្ដាំមួយទៀតចប់សពគ្រប់តែម្ដងបាទឆក់បានមួយដៃទៀតប៉ុន្តែគាត់អត់ត្រូវទេបាទលោកគ្រូឡុងសមឿនគាត់អឺខាត់ដំណើរនេះតាន់មកជើងកន្លែងនេះអស់ចប់សពគ្រប់បាទធ្វើឲ្យក្តាមប្រៃអាញាកដាលរាប់បានតាត្រឹម3ទេ3ហើយក៏អាញាកដាលសម្រេចបញ្ឈប់ដើម្បីគិតពីសុវត្ថិភាពរបស់យុវជនចំនួនក្រោយគុណខ្មែរយើងបាទបាទសូមប្រគល់ទូនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសបាទ បាទសូមអរគុណកីឡាករបង្គោលខៀវអវ័យរៀបរុងរឿងទទួលបានជ័យជំនះដោយកីឡាករបង្គោលក្រហមឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី1